កម្មវិធីធំបាទហ្នឹងហើយចាក់កឋិនទាំងឡាយពុទ្ធបរិស័ទទាំងឡាយសូមពុទ្ធគេឡើងមកដែរបាទព្រោះយើងមានកាមេរ៉ាបានកាមេរ៉ាម៉ាស៊ីនកាមេរ៉ាចាក់កម្មភាពចឹងពុទ្ធបរិស័ទយើងសូមអធិស្ឋានសូមតឡើងណាបាទ បាទសូមឲ្យយើងឡើងទៅកាន់ចរាចរណ៍មួយបាទហើយបាទដោយសារតែយើងកំពុងតែដោតទៅលើសកម្មភាពរំភាពទាំងស្រុងដែលកំពុងតែបន្តដំណើរទូលនៅត្រង់ស្រែបាញ់ជីវរដែលជាសម្ពុតសូមជ័យរបស់ព្រះអរហន្តព្រះអរហន្តដែលជាបរិភោគចេតីរបស់ត្រហោះទាំងឡាយ ត្រហោះទាំងឡាយគឺមានការទូលមានការថ្វាយបង្គំនៅខាងក្រោមដៃបាយជីវរទាំងអស់នេះ។